ដោយអនុភាពនៃព្រះធម៌ទាំងពួងសព្វប្រសង់គ្នានុភាវេលៈដោយអនុភាពនៃព្រះសង្ឃទាំងពួងសោតិហោតទៅនិរន្តរ៍សូមស្ដីសុភមង្គលបុលសុខដល់កូនទាំងពួងសូមបានសុខសប្បាយអាខា